ជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាបងបងជាងជាងបាទថ្ងៃនេះបង្ហាញម៉ូតូដែលមានបញ្ហាឆ្លងភ្លើងបាទឆ្លងភ្លើងចេះដាច់ពីស៊ីបឬក៏បាទអាលាយខ្សែភ្លើងអីចឹងណាបងប្អូនមកមើលបាទនេះគឺបញ្ហាដោយសារតែយើងដាក់អំពូលសមានកង្ហាលហ្នឹងវាឆ្លងជាមួយខ្សែអស់ហ្នឹងបាទខ្សែហ្នឹងគឺនេះវាឆ្លងឡើងអាលាយអញ្ចឹងណាតាមពិតទៅដល់ពេលណាវាឆ្លងវាដាច់ពីស៊ីបហើយអញ្ចឹងធ្វើម៉ូតូឡើងមានភ្លើងប៉ុន្តែម៉ូតូនេះវាឆ្លងហើយវាអត់ដាច់ពីស៊ីបទេនេះសូម្បីខ្សែរញោក៏ដាច់ខ្សែភ្លើងក្នុងមួក្នុងអីពូលេខហ្នឹងគឺឆ្លងទាំងអស់បាទហើយខ្សែកន្លែងទីញោនេះកន្លែងហ្នឹងក៏ក៏ឆ្លងដែរកន្លែងហ្នឹងវាក៏កិតមួយដៃហ្នឹងបាទដោយសារតែអំពូលហ្នឹងបាទអំពូលសហ្នឹងបាទអំពូលសហ្នឹងវាទៅមួយដែកហ្នឹងយូរទៅវាក៏កិតអាចធ្វើឲ្យឆ្លងហើយម៉ូតូនេះឈានទៅការអាលេខ្សែភ្លើងតិចតួចដោយសារតែពុយស៊ីបបាទខ្សែពុយស៊ីបក៏ដាក់លេខធំពេកបាទនេះខ្សែពុយស៊ីបមេក៏ដាក់លេខ15ប៉ុន្តែពុយស៊ីបតូចពុយស៊ីបកូនក៏ដាក់លេខ30អញ្ចឹងវាអត់ដាច់ទេបាទពុយស៊ីបវាអត់ដាច់ព្រោះលេខវាធំពេកទៅហើយបាទនឹងលេខវាចង់ធំជាងខ្សែភ្លើងទៀតអញ្ចឹងវាធ្វើទុកខ្សែភ្លើងវិញទុកចិត្តរលាយខ្សែភ្លើងបាទខ្ញុំថតអត់ច្បាស់ខ្ញុំថតមើលច្បាស់បាទនេះលេខ30និងខាងលើលេខ15នោះពុយស៊ីបត្រឹមត្រូវរបស់វាគឺពុយស៊ីបមេលេខ15និងពុយស៊ីបកូនលេខ10ឬក៏លេខ7អញ្ចឹងណាអញ្ចឹងខ្សែនេះខ្សែខ្មៅរបស់វាហ្នឹងវាឡើងអាលាយបាទខ្សែពុយស៊ីបអញ្ចឹងពុយស៊ីបយើងតឲ្យម្ដងហើយហើយខាងក្នុងហ្នឹងខ្សែខ្មៅហ្នឹងវាលាយដែរអញ្ចឹងខ្ញុំដោតខ្សែភ្លើងមួយទៀតដើម្បីជំនួយឲ្យវាឆ្លងភ្លើងដំណើរទៅលើវិញបាទនៅបងប្អូននេះជួយមកមើលក្រោយជួយចុច Subscribe វាមួយបាទហ្នឹងហើយខ្ញុំចែកវីដេអូថ្មីថ្មីបន្តទៀត10កង់បាទនេះខ្សែរញោដែលដាច់ហ្នឹងខ្សែរញោដែលដាច់ខ្ញុំនេះឆែកឲ្យមើលបាទនេះដាច់មែនតើវាដាក់ពុយស៊ីបលេខធំអញ្ចឹងវាក៏កិតវាអត់ដាច់ភ្លើងសុខចិត្តដាច់ខ្សែភ្លើងអញ្ចឹងយើងប្រើទៅឆាប់ខូចអគុយខូចអីចឹងណាឬក៏អគុយខ្លាំងអាចឆេះខ្សែភ្លើងក្នុងម៉ូតូហ្នឹងតែម្ដងបាទអរគុណច្រើនបាទ។